សូមគោរពជំរាបសួរប្រិមិត្តទូទាំងសេចក្ដីជាទីមេត្រីតាមព័ត៌មានចុងក្រោយពីមន្ត្រីតុលាការបានថ្លែងប្រាប់ Fresh Usa នៅមុននេះបន្តិចលោកកុយសៅដែលជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺបានចេញនៃការឃុំខ្លួនជនសង្ស័យចំនួន4នាក់ហើយដែលពាក់ព័ន្ធទៅនឹងករណីឃាតកម្មទៅលើនារីឈ្មោះឆេវសុវឌ្ឍនាការចេញនៃការឃុំខ្លួននៅពេលនេះបន្ទាប់ពីជនសង្ស័យចំនួន4នាក់នេះគឺត្រូវបានបញ្ញារងសៀងសឹកសម្រាប់ចោទប្រកាន់ជាផ្លូវការហើយប្រិមត្តទូទាំងសេចក្ដីជាទីមេត្រីនៅខណៈនេះបើតាមការបញ្ជាក់គឺលោកកុយសៅដែលជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺបានចេញនៃការសម្រេចឃុំខ្លួនជនត្រូវចោទទាំង4នាក់ជាបណ្ដោះអាសន្នហើយដាក់ពន្ធនាគារបន្ទាប់ពីប្រធានាធិបតីរងសៀងសឹកបានសម្រេចចោទប្រកាន់ជនសង្ស័យទាំង4នាក់នេះជនសង្ស័យដែលតុលាការបានធ្វើការចោទប្រកាន់នេះគឺមានលោកឡាយវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវលោកឡាយនរិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវហើយក៏ត្រូវជាបងប្រុសបង្កើតរបស់លោកឡាយវណ្ណៈផងដែរអ្នកទាំងពីរបងប្អូននេះគឺត្រូវបានលោកព្រះរាជអាជ្ញារងសៀងសឹកសម្រាប់ចោទប្រកាន់ពីបទឃាតកម្មដែលធ្វើតាមមាត្រា199នៃក្រមព្រហ្មទណ្ឌដោយឡែកពីអ្នកផ្សេងទៀតគឺត្រូវបានតុលាការចោទប្រកាន់ពីបទលាក់កំបាំងតម្រុយដែលធ្វើឡើងតាមមាត្រា532នៃក្រមព្រហ្មទណ្ឌខ្ញុំសូមបញ្ជាក់ថាករណីឃាតកម្មនេះដំបូងឡើយសមត្ថកិច្ចបានធ្វើការខាត់ខ្លួនទាំងអស់ជនសង្ស័យចំនួន6នាក់ប៉ុន្តែក្រោយការស៊ើបគួរគឺមានតែមនុស្ស4នាក់តែប៉ុណ្ណោះដែលមានការជាប់ពាក់ព័ន្ធដោយឡែកមនុស្ស2នាក់ផ្សេងទៀតគឺមិនមានការជាប់ពាក់ព័ន្ធហើយតុលាការបានធ្វើការដោះលែងឲ្យមានសេរីភាពឡើងវិញខ្ញុំសូមបញ្ជាក់ថានៅមុននេះបន្តិចគឺលោកកុយសៅដែលជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺបានចេញនៃការសម្រេចឃុំខ្លួនម្ដងអសន្នទៅលើជនសង្ស័យចំនួន4នាក់ដែលក្នុងនោះក៏មានលោកឡាយវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវផងដែរសូមបន្តិចទៀតនេះរថយន្តសមត្ថកិច្ចនឹងបញ្ជូនខ្លួនជនសង្ស័យទាំង4នាក់នេះទៅកាន់ពន្ធនាគារដើម្បីធ្វើការឃុំខ្លួនម្ដងអសន្នប្រិយមិត្តទូទាំងសេចក្ដីជាទីមេត្រីជនសង្ស័យត្រូវបានចោទបានតែខ្លួននិយាយតាមនឹងរហូតនេះខ្ញុំមិនលោកឡាយវណ្ណៈអតីតអភិបាលខេត្តប្រិយមិត្តទូទាំងសេចក្ដីជាទីមេត្រីសូមបញ្ជាក់ម្ដងទៀតថានៅមុននេះបន្តិចលោកកុយសៅដែលជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺបានចេញដោយការសម្រេចឃុំខ្លួនម្ដងអសន្នទៅលើជនត្រូវចោទចំនួន4នាក់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មទៅលើនារីម្នាក់ដែលមានឈ្មោះថាឆេវសុវឌ្ឍនាហើយក៏ត្រូវជាស្រីកំណាន់របស់លោកឡាយវណ្ណៈផងដែរជនត្រូវចោទទាំង4នាក់ដែលត្រូវបានតុលាការចេញដោយការឃុំខ្លួននេះគឺមានលោកឡាយវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវលោកឡាយនរិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវហើយក៏ត្រូវជាបងប្រុសបង្កើតរបស់លោកឡាយវណ្ណៈផងដែរដោយឡែកមនុស្ស2នាក់ផ្សេងទៀតគឺត្រូវបានតុលាការឃុំខ្លួននិងត្រូវបានចោទប្រកាន់ពីបទលាក់កំបាំងតម្រុយដែលធ្វើឡើងតាមមាត្រា532នៃក្រមព្រហ្មទណ្ឌហើយនៅពេលបន្តិចទៀតនេះរថយន្តរបស់សមត្ថកិច្ចនគរបាលព្រហ្មទណ្ឌក្រសួងមហាផ្ទៃនឹងដឹកបញ្ជូនជនត្រូវចោទទាំង4នាក់នេះទៅកាន់ពន្ធនាគារដើម្បីធ្វើការឃុំខ្លួនម្ដងអសន្នឥឡូវនេះរថយន្តរបស់សមត្ថកិច្ចត្រៀមរៀបចំចេញហើយដើម្បីដឹកទៅឃុំខ្លួនក្នុងពន្ធនាគារប្រិយមិត្តទូទាំងសេចក្ដីជាទីមេត្រីសូមបញ្ជាក់ម្ដងទៀតថានៅមុននេះបន្តិចលោកកុយសៅដែលជាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺបានសម្រេចចេញដោយការឃុំខ្លួនម្ដងអសន្នទៅលើជនត្រូវចោទចំនួន4នាក់ដាក់ពន្ធនាគារម្ដងអសន្នពាក់ព័ន្ធទៅនឹងករណីឃាតកម្មទៅលើនារីម្នាក់ដែលមានឈ្មោះថាឆេវសុវឌ្ឍនាការសម្រេចចេញនៃការឃុំខ្លួនជនត្រូវចោទទាំង4នាក់នៅពេលនេះគឺបន្ទាប់ពីលោកព្រះរាជអាជ្ញារងសៀងសឹកបានសម្រេចធ្វើការចោទប្រកាន់មនុស្សទាំង4នាក់នេះជាផ្លូវការ
បើតាមការបញ្ជាក់របស់លោកលីសុផាណាដែលជាអ្នកនាំពាក្យឯកការអមសាលាដំបងរាជធានីភ្នំពេញគឺបានបញ្ជាក់ថាជនត្រូវចោទដែលមានឈ្មោះថាអាឡៃវណ្ណៈជាអតីតអភិបាលខេត្តតាកែវនិងលោកអាឡៃនរិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវហើយក៏ត្រូវជាបងប្រុសបង្កើតរបស់លោកអាឡៃវណ្ណៈផងនោះគឺត្រូវបានតុលាការចោទប្រកាន់ពីបទអឃាតកម្មដោយធ្វើឡើងតាមមាត្រា199នៃក្រមព្រហ្មទណ្ឌដោយឡែកមនុស្ស2នាក់ផ្សេងទៀតគឺត្រូវបានចោទប្រកាន់ពីបទលាក់កំបាំងដំរីដែលធ្វើឡើងតាមមាត្រា532នៃក្រមព្រហ្មទណ្ឌសូមបញ្ជាក់ថារឿងក្តីនេះដំបូងឡើយសមាជិកបានធ្វើការឃាត់ខ្លួនមនុស្សទាំងអស់ចំនួន6នាក់ប៉ុន្តែក្រោយការសាកសួររយៈពេលជាច្រើនថ្ងៃតុលាការរកឃើញថាមនុស្ស2នាក់គឺពុំមានការជាប់ពាក់ព័ន្ធទេទើបសម្រេចធ្វើការដោះលែងឲ្យមានសេរីភាពឡើងវិញដោយឡែកមនុស្ស4នាក់ផ្សេងទៀតដែលជាប់ពាក់ព័ន្ធនឹងករណីនេះរហូតមកទល់ពេលនេះតែម្ដងគឺត្រូវបានចេញដោយការឃុំខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នហើយពេលបន្តិចទៀតនេះរថយន្តរបស់សមាជិកនឹងដឹកបញ្ជូនក្រុមជនត្រូវចោទទាំងអស់ទៅកាន់ពន្ធនាគារដើម្បីធ្វើការឃុំខ្លួនបណ្ដោះអាសន្ននៅទីបំផុតករណីអឃាតកម្មដ៏កក្រើកទៅលើនារីដែលមានឈ្មោះថាជេវសុវឌ្ឍនាគឺត្រូវបានដឹងលទ្ធផលហើយដែលគណៈពេលដែលចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺបានសម្រេចចេញនៃការឃុំខ្លួនបណ្ដោះអាសន្នទៅលើជនត្រូវចោទចំនួន4នាក់ដើម្បីដាក់ពន្ធនាគារបណ្ដោះអាសន្ននៅក្នុងនោះគឺមានលោកឡៃវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវលោកអាឡៃនរិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវហើយក៏ត្រូវជាបងប្រុសបង្កើតរបស់លោកឡៃវណ្ណៈផងដែរគឺបានកំពុងតែចាក់ចេញពីតុលាការហាដើម្បីការពាក់ព័ន្ធទៅនឹងករណីឃាតកម្មនេះទៅឃុំខ្លួនក្នុងពន្ធនាគារតាមបទល្មើសដែលតុលាការបានធ្វើការចោទប្រកាន់ទៅលើលោកឡៃវណ្ណៈនិងលោកឡៃនរិទ្ធគឺធ្វើឡើងតាមមាត្រា199នៃក្រមព្រហ្មទណ្ឌដែលកំណត់ការដាក់ពន្ធនាគារចន្លោះពី10ឆ្នាំទៅ15ឆ្នាំខណៈនេះរថយន្តរបស់សមាជិកគឺបានចាក់ចេញពីខាងតុលាការហើយដើម្បីដឹកបញ្ជូនជនត្រូវចោទទៅកាន់ពន្ធនាគារដើម្បីធ្វើការឃុំខ្លួនបណ្ដោះអាសន្នប្រិមត្តនេះជារថយន្តចុងក្រោយរបស់សមាជិកដែលនឹងចាក់ចេញពីតុលាការនៅពេលបន្តិចទៀតនេះពេលស៊ីបានហើយពន្ធនាគារពេលស៊ីនេះគឺសិទ្ធិរបស់រថយន្តឥឡូវនេះរថយន្តទាំងអស់របស់សមាជិកគឺបានចាក់ចេញពីខាងតុលាការហើយដើម្បីបញ្ជូនជនត្រូវចោទទាំងអស់ខាងពន្ធនាគារ
ប្រិមត្តទូទាំងជនជាទីមេត្រីនៅមុននេះបន្តិចខាងកម្លាំងសមត្ថកិច្ចបានបញ្ជូនជនត្រូវចោទទាំង4នាក់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មទៅលើនារីឈ្មោះជើសុវឌ្ឍនានេះទៅកាន់ពន្ធនាគារហើយដើម្បីធ្វើការឃុំខ្លួនបណ្ដោះអាសន្នជនត្រូវចោទទាំង4នាក់នេះគឺមានលោកឡាយវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវលោកឡាយនរិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវហើយក៏ត្រូវជាបងប្រុសបង្កើតរបស់លោកឡាយវណ្ណៈផងដែរអ្នកទាំងពីរនាក់បងប្អូនបង្កើតនេះគឺត្រូវបានតុលាការចោទប្រកាន់ពីបទឃាតកម្មតាមមាត្រា199នៃក្រមព្រហ្មទណ្ឌដែលកំណត់ការអបដាក់ពន្ធនាគារចន្លោះពី10ឆ្នាំទៅ15ឆ្នាំដែលឡាយមនុស្ស2នាក់ផ្សេងទៀតត្រូវបានតុលាការចោទប្រកាន់ពីបទលាក់កំបាំងដំរីដែលធ្វើឡើងតាមមាត្រា532នៃក្រមព្រហ្មទណ្ឌករណីនៃអំពើអឃាតកម្មនេះដំបូងឡើយសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនមនុស្សជាបន្តបន្ទាប់ចំនួន6នាក់ប៉ុន្តែក្រោយការសាកសួរអស់ជាច្រើនថ្ងៃមនុស្ស2នាក់ត្រូវបានតុលាការដោះលែងឲ្យមានសេរីភាពឡើងវិញដោយសារថាពុំមានការជាប់ពាក់ព័ន្ធអំពើអឃាតកម្មដ៏កក្រើកនិងជាករណីឃាតកម្មដ៏អាចកំបាំងនេះទីបំផុតលទ្ធផលត្រូវបានដឹងជាផ្លូវការហើយគឺមានជនសង្ស័យទាំងអស់ចំនួន4នាក់ដែលក្នុងនោះមានលោកឡាយវណ្ណៈនិងលោកឡាយនរិទ្ធដែលជាបងប្អូនបង្កើតដូចគ្នានិងមនុស្ស2នាក់ផ្សេងទៀតដែលជាប់ពាក់ព័ន្ធហើយត្រូវបានតុលាការចោទប្រកាន់និងចេញដីកាឃុំខ្លួនដាក់ពន្ធនាគារលោកឡាយវណ្ណៈនិងលោកឡាយនរិទ្ធគឺត្រូវបានចោទប្រកាន់ពីបទអឃាតកម្មតាមមាត្រា199នៃក្រមព្រហ្មទណ្ឌដែលការចោទប្រកាន់នេះគឺបានកំណត់ការផ្តន្ទាទោសចន្លោះពី10ឆ្នាំទៅ15ឆ្នាំប្រិមត្តទូទាំងជនជាទីមេត្រីសូមបញ្ជាក់ម្ដងទៀតថានៅមុននេះបន្តិចតុលាការបានចេញដីកាសម្រាប់ឃុំខ្លួនជនត្រូវចោទចំនួន4នាក់ពាក់ព័ន្ធទៅនឹងករណីឃាតកម្មទៅលើនារីឈ្មោះជើសុវឌ្ឍនាហើយរថយន្តរបស់សមាជិកគឺបានបញ្ជូនជនទាំងអស់នេះទៅកាន់ពន្ធនាគារហើយដើម្បីធ្វើការឃុំខ្លួនបណ្ដោះអាសន្នប្រិមត្តទស្សនិកជនជាទីមេត្រីសូមបញ្ជាក់បន្តិចថាបើតាមការបញ្ជាក់របស់មន្ត្រីតុលាការគឺជនត្រូវចោទទាំង4នាក់នេះគឺមានម្នាក់ដែលមានលោកឡាយវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវគឺត្រូវបានឃុំខ្លួនដាក់ពន្ធនាគាររាជធានីភ្នំពេញឬយើងហៅសាមញ្ញថាគឺជាពន្ធនាគារពេស៊ីដោយឡែកជនត្រូវចោទ3នាក់ផ្សេងទៀតគឺត្រូវបានឃុំខ្លួនដាក់ពន្ធនាគារព្រៃសរប្រិមត្តទស្សនិកជនជាទីមេត្រីសូមបញ្ជាក់ម្ដងទៀតថានៅមុននេះបន្តិចចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញគឺលោកកុយសៅបានចេញនៃការសម្រេចឃុំខ្លួនបណ្ដោះអាសន្នទៅលើជនត្រូវចោទចំនួន4នាក់ពាក់ព័ន្ធទៅនឹងករណីអឃាតកម្មទៅលើនារីម្នាក់ដែលមានឈ្មោះថាជើសុវឌ្ឍនាបើតាមលោកលីសុផាណាដែលជាអ្នកនាំពាក្យអយការអមសាលាដំបងរាជធានីភ្នំពេញគឺបានបញ្ជាក់ថាជនត្រូវចោទឈ្មោះឡាយវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវលោកឡាយនរិទ្ធដែលជាស្នងការរងនគរបាលខេត្តតាកែវហើយក៏ត្រូវជាបងប្រុសបង្កើតរបស់លោកឡាយវណ្ណៈផងនោះគឺត្រូវបានចោទប្រកាន់ពីបទអឃាតកម្ម
តាមមាត្រា199នៃក្រមព្រហ្មទណ្ឌដែលបទល្មើសនេះគឺកំណត់ការផ្ដន្ទាទោសចន្លោះពី10ឆ្នាំទៅ15ឆ្នាំដោយឡែកមនុស្ស2នាក់ផ្សេងទៀតគឺត្រូវបានចោទប្រកាន់ពីបទលាក់កំបាំងតម្រុយដែលធ្វើឡើងតាមមាត្រា532នៃក្រមព្រហ្មទណ្ឌករណីដកក្រើកបញ្ជាករណីអឃាតកម្មដ៏អត់កំបាំងនេះគឺដំណងឡើយសមត្ថកិច្ចបានធ្វើការអឃាត់ខ្លួនមនុស្សជាបន្តបន្ទាប់ចំនួន6នាក់ប៉ុន្តែក្រោយការសាកសួរជាច្រើនថ្ងៃរបស់តុលាការគឺមនុស្ស2នាក់ពុំមានការជាប់ពាក់ព័ន្ធទេហើយក៏សម្រេចដោះលែងឲ្យមានសេរីភាពឡើងវិញហើយទោះបីយ៉ាងណារឿងក្តីនេះសរុបទាំងអស់គឺមានជនត្រូវចោទចំនួន4នាក់ហើយដែលត្រូវបានតុលាការសម្រេចឃុំខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នអរគុណចំពោះការតាមដានទស្សនារបស់បងប្អូនជុំវិញករណីដកក្រើកដែលសម្លាប់ឬឈ្មោះចៅសុវត្តនាហើយត្រូវបានរកឃើញជនជាប់ពាក់ព័ន្ធជាច្រើនដែលបុគ្គលសំខាន់បំផុតនៅក្នុងរឿងក្តីនេះគឺលោកអាឡៃវណ្ណៈដែលជាអតីតអភិបាលខេត្តតាកែវសូមអរគុណចំពោះការតាមដានទស្សនារបស់បងប្អូន